ហើយពេលវេលាខ្លីអនុញ្ញាតឲ្យខ្ញុំសូមពន្យល់នៅសកម្មភាពដែលជាអនុសាសន៍រីដល់ល្អល្អរបស់ការយុទ្ធ F ដែលគាត់បានធ្វើសកម្មភាពចំពោះខេត្តទីមានជ័យក៏ដូចជាក្រុមខណ្ឌទូទាំងប្រជាជាតិកម្ពុជាកន្លងមកនេះយើងឃើញថាយុទ្ធ F បានជួយធ្វើសកម្មភាពច្រើនណាស់ក្នុងទឹកដីខេត្តទីមានជ័យមានដូចជាសកម្មភាពសន្និសីទមានដំណបាសៀននៅទីក្រុងបាងកកប្រទេសថៃ កម្មវិធីអប់រំគ្រូសាកម្មវិធីអប់រំយុវជនកម្មវិធីអប់រំអបាលតែងអងកម្មវិធីរំលឹកគូមានកម្មវិធីថ្មីសាលាមួយទៀតដែល UPF ដើម្បីនឹងបញ្ជាក់ជូនទៅពិភពលោកអំពីភាពស្អាតស្អំនៃការបោះឆ្នោតនៅកម្ពុជាផងដែរដូច្នេះសកម្មភាពរបស់យើងនេះរាប់ទៅថាច្រើនណាស់អនុញ្ញាតឲ្យខ្ញុំសូមណូតខ្លីៗបន្តិចៗបញ្ជាក់ជូនអង្គសាខាសាលានៅសមិទ្ធផលដែលយើងបានធ្វើហើយមានដូចជាការរួមចំណែកមួយទៀតយ៉ាងសកម្មជាមួយនៅវេទិកាបាល់ក្នុងការប្រយុទ្ធប្រឆាំងកូវីដគឺយើងត្រូវបានបរិច្ចាគថវិការហូតដល់ទៅ100ពាន់ដុល្លារ នឹងអង្គរ100តោនចូលរួមជាមួយរៀនតាមការកម្មជានេះសូមអរគុណម្តងទៀតមិនត្រឹមតែម្តងទេនៅខេត្តទីមានជ័យយើងជួបគ្រោះចំនួនទឹកចំនួនទឹកអីក៏យើងទទួលបាននៅអំណោយជាហោខែពីយុវជនជាតិយ៉ាងខោណាស់ក៏ថាវិការប្របីលៀនដែរជួយដើម្បីសម្រាលដល់អ្នកដែលរួមគ្រោះដោយសារទឹកចំនួនក្នុងខេត្តទីមានជ័យយើង ជាតិរបស់ជាតិខេត្តទីមានជ័យមកដល់សូមថ្លែងជូនដល់អង្គការខាងនេះផងដែរបាទអរគុណគឺថ្នាក់អសាទេនេះសូមអរគុណច្រើនសូមជូនពរដល់អង្គការសាលាទាំងគូប្រកបដោយជោគជ័យបាទសូមអរគុណច្រើនចំពោះការចូលរួមនៃកម្មវិធីតាមទិសសាសនាថ្មីនេះខ្ញុំសង្ឃឹមថារដ្ឋបាលខេត្តទីមានជ័យជាមួយនឹង UPF យើងមានទំនាក់ទំនងតាំងតដល់សាលាជំនាញបកប្រែការទីហើយជាចុងចប់នេះខ្ញុំសូមជូនពរផ្លែរំលឹកនិងសូមជូនពរដល់អង្គការយុវជនជាពិសេសសូមអរគុណដល់លោកស្រីគួរអង្គថាដែលជាម្ចាស់ផ្ទះបានរៀបចំទទួលបដិសណ្ឋានកិច្ចខ្ញុំយ៉ាងតបតាំងទាំងពេញចិត្តទទួលគាត់ទាំងកន្លែងគេកន្លែងសម្រាប់ស្នាក់នៅទាំងហូបអាហារ